ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនឹងខ្ញុំចង់ចែករំលែកបងប្អូនពីវិធីធ្វើនំដំឡូងចំហុយឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ហើយមុននឹងចូលដល់វិធីធ្វើនេះខ្ញុំសូមអរគុណដល់បងស្រី Dara Kitchen ដែលគាត់បានចែករំលែកដល់រូបមន្តដ៏ឈ្ងុយឆ្ងាញ់មួយនេះផងដែរសូមបងប្អូនចុច link ខាងលើដើម្បី follow page Facebook របស់គាត់ចាដំបងគឺខ្ញុំមានដំឡូងមីឬមួយក៏ដំឡូងឈើនឹងមានចំនួន1គីឡូថ្ងៃនេះនឹងខ្ញុំប្រើដំឡូងដែលគេបង្កកនៅក្នុងទូកកណាប៉ុន្តែបើសិនជាបងប្អូនប្រើដំឡូងស្រស់គឺរឹតតែឈ្ងុយឆ្ងាញ់ចាយើងយកមកយើងពុះវាជាដុំតូចៗហើយយើងចិតសបកដកបដូរដកអីចេញអស់ហ្នឹងណាបន្តមកទៀតគឺនឹងខ្ញុំហាន់ជាដុំដុំទូចទូចប៉ុណ្ណេះដើម្បីយកទៅកិនឲ្យម៉ត់បើសិនជាបងប្អូនអត់មានម៉ាស៊ីនកិនទេបងប្អូនមិនបាច់ចាំចិតដូចនឹងខ្ញុំទេគឺបងប្អូនបកសំបកឲ្យលាងទឹកស្អាតឲ្យយកទៅឈូសតែម្ដងចា៎នឹងខ្ញុំដាក់ចូលទៅកិននៅក្នុងម៉ាស៊ីនកិនសាច់ចា៎ហើយខ្ញុំកិនរហូតតតែដំឡូងរបស់យើងម៉ត់ល្អហើយនៅក្នុងការកិននេះគឺខ្ញុំអត់មានដាក់ទឹកចូលទេចាឥឡូវនេះដំឡូងរបស់នាងខ្ញុំបានកិនរួចរាល់ហើយគឺយើងយកមកត្រងនឹងស្បៃចាយើងដាក់ត្រងនឹងស្បៃបែបនេះគឺយើងច្បាច់យកទឹកចេញណាបងប្អូនហើយដោយសារតែដំឡូងនេះគឺជាដំឡូងដែលគេទុកនៅក្នុងទូកកបានជាអត់សូវមានជាតិទឹកច្រើនណាបើបងប្អូនប្រើដំឡូងស្រស់ៗគឺមានជាតិទឹកច្រើនជាងនេះចាបន្តមកទៀតគឺខ្ញុំទុកទឹកម្សៅនឹងឲ្យរងបន្តិចសិនហើយសាច់ដំឡូងនេះក៏យើងទុកដែរប្រហែលជា20នាទីក្រោយទឹកម្សៅរបស់ខ្ញុំគឺរងល្អហើយចានឹងខ្ញុំចាក់ទឹកនឹងចេញហើយទុកកាកម្សៅនេះគឺជាកាកម្សៅនឹងបងប្អូនចាចាយើងយកកាកម្សៅនឹងយកមកដាក់ចូលទៅក្នុងសាច់ដំឡូងរបស់យើងអំបាញ់មិញហ្នឹងណាចាបន្តមកទៀតគឺខ្ញុំដាក់ខ្ទិះដូងមានចំនួន125មីលីលីត្រចូលហើយស្ករសមានចំនួន60ក្រាមម្សៅឆាមានចំនួន40ក្រាមហើយនឹងអំបិលកន្លះស្លាបព្រាកាហ្វេយើងច្របល់គ្រឿងទាំងអស់នឹងឲ្យបានចូលគ្នាឲ្យសព្វគ្នាបានល្អចា៎នេះគឺជាពណ៌នំដែលនឹងខ្ញុំយកទៅប្រើហ្នឹងពណ៌នេះគឺជាពណ៌ធម្មជាតិទាំងអស់បងប្អូនមានដូចជាទឹកស្លឹកតើយទឹកផ្កាអមតៈហើយនិងទឹកការ៉ុតចា៎ឥឡូវនេះនឹងខ្ញុំបែងចែកនំខ្ញុំជា4ដើម្បីយើងយកម្ដុំទៅលាយជាមួយនឹងពណ៌ចា៎នឹងខ្ញុំដាក់ពណ៌ទឹកការ៉ុតនេះចំនួន3ទៅ4ស្លាបព្រាបាយចូលទឹកការ៉ុតនេះផងដែរគឺយើងយកផ្លែការ៉ុតស្រស់ស្រស់យកទៅកិនណាចា៎កិនដាក់ទឹកបន្តិចចូលទៅហើយត្រងយកតែទឹកចំណែកឯនេះវិញគឺជាទឹកស្លឹកតើយចាទឹកស្លឹកតើយនេះគឺយើងយកស្លឹកតើយ3 4សន្លឹកយកទៅកិនណាហើយយើងត្រងយកទឹកដូចគ្នាចាចំណែកឯនេះវិញគឺជាទឹកផ្កាអមតៈចាទឹកផ្កាអមតៈនេះគឺនឹងខ្ញុំយកផ្កាអមតៈទៅឆុងដូចជាតែអញ្ចឹងចាបន្ទាប់មកយកតែទឹកទេចំណែកឯពណ៌សនេះវិញគឺជាខ្ទិះដូងបងប្អូនចានឹងខ្ញុំលាយជាមួយនឹងខ្ទិះដូងហើយគ្រប់ដែលខ្ញុំលាយទាំងអស់អំបីមិញគឺខ្ញុំដាក់ចំនួន4ស្លាបព្រាបាយចាឥឡូវយើងយកនំរបស់យើងដាក់ចូលទៅក្នុងកូនចានឬមួយក៏កូនថាសមួយអញ្ចឹងណាហើយយើងវេចវាឲ្យស្មើបន្ទាប់មកគឺយើងយកទៅចំហុយរយៈពេល20នាទីចានេះនំរបស់នាងខ្ញុំ20នាទីក្រោយគឺឆ្អិនល្អហើយបងប្អូនចាបន្តមកទៀតគឺយើងដកចេញហើយទុកឲ្យត្រជាក់បន្តិចសិនសឹមយើងឆ្កឹះនំយើងចេញណា
ហើយបន្ទាប់ពីនំរបស់យើងត្រជាក់ល្អហើយគឺយើងកាត់ជាដុំៗទូចទូចវែងវែងបែបនេះណាចាំបន្តមកទៀតគឺយើងយកនំរបស់យើងមកប្រឡាក់ជាមួយនឹងសាច់ដូងចាស់ចាយើងអត់ប្រើដូងទុំទេគឺប្រើដូងចាស់គឺមានរសជាតិឆ្ងាញ់ជាងហើយសាច់ដូងនេះគឺនឹងខ្ញុំបានយកទៅចំហុយរយៈពេល5នាទីហើយដើម្បីឲ្យសាច់ដូងរបស់យើងឆ្អិនល្អហើយនៅក្នុងសាច់ដូងហ្នឹងគឺខ្ញុំអត់មានលីអំបិលអីទេតែបើបងប្អូនចង់លីអំបិលឲ្យតិចតិចក៏បានដែរអាហ្នឹងអាស្រ័យទៅលើចំនួនចិត្តយើងចាចាបន្តមកទៀតនេះគឺជាល្ងសចាយើងយកល្ងនឹងយកទៅលីងឲ្យឆ្អិនឲ្យឈ្ងុយសិនបន្តមកយើងយកមកបុកញុំញុំវាតិចតិចបែបនេះហើយបន្តពីនឹងមកគឺយើងដួសស្ករសចំនួន2ទៅ3ស្លាបព្រាបាយដាក់ចូលលាយទៅល្ងហ្នឹងចាល្ងស្ករនេះគឺខ្ញុំយក100នៅពីលើនំពីព្រោះអីនំរបស់យើងមានរសជាតិផ្អែមឡមឡមទេចាយើងញ៉ាំជាមួយនឹងល្ងសបែបនេះគឺរឹតតែឈ្ងុយឆ្ងាញ់និយាយទៅផ្អែមជាប់ចិត្តតែម្ដងចាបងប្អូនសាកល្បងធ្វើមើលធានាថាឆ្ងាញ់ហើយញ៉ាំហើយចង់ញ៉ាំទៀតចាអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នេះទេនឹងខ្ញុំសូមអរគុណដល់បងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងចូលចិត្តហើយសាកល្បងធ្វើតាមទាំងអស់គ្នាហើយជួបជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយៗទៀតណាចាអរគុណច្រើនជម្រាបលា